Bà số đấy nên tầng họcគ្នាsống xóa cùng mà căn channel mà chúng bác bàថ្ងៃនេះខ្ញុំមានវីដេអូមួយបាទដើម្បី share ទៅកាន់អ្នកទាំងអស់គ្នាបាទអំពីរបៀបធ្វើអក្សរព្រាលបាទដែលយើងអាចបាទយកវាទៅប្រើប្រាស់នៅក្នុងការបាទលិខិតសរសើរឬក៏បានសរសើរផ្សេងៗបាទដែលអ្នកទាំងអស់គ្នាបាទធ្លាប់ឃើញហើយនៅក្នុងបាទនៅក្នុងសិលឹកកិច្ចការដែលបាទគេបានធ្វើលោកគ្រូអ្នកគ្រូបានធ្វើបាទក៏ដូចជាការឆ្លើយតបបាទជាមួយនឹង comment បាទរបស់បាទបងប្រុសហើយអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញហើយគឺមានអក្សរព្រាលនៅខាងក្នុងនៅខាងក្នុងនឹងអញ្ចឹងណានេះដូចក្នុងរូបនេះអ្នកទាំងអស់គ្នាបាទនេះគឺមានអក្សរព្រាលខាងក្នុងអ្នកទាំងអស់គ្នាឃើញបាទអញ្ចឹងខ្ញុំមកបង្ហាញបាទពីរបៀបធ្វើវាបាទអញ្ចឹងសម្រាប់បាទរបៀបរបស់ខ្ញុំបាទគឺខ្ញុំធ្វើនៅក្នុងបាទ PowerPoint អញ្ចឹងខ្ញុំចូលកម្មវិធី PowerPoint ខ្ញុំជ្រើសរើស blank មួយមកអ្នកនរគ្នាបាទហើយបន្ទាប់ពីយើងចូលមកកម្មវិធី PowerPoint បាទយើងត្រូវចូលទៅកំណត់បាទกระดาษរបស់យើងសិនហើយនឹង font បាទយើងចូលមកកាន់ design នេះអ្នកនរគ្នាបាទបន្ទាប់មកអ្នកនរគ្នាបាទចូលមកកាន់ slide size នេះហើយអ្នកនរគ្នាបាទជ្រើសរើសយក custom slide size បន្ទាប់ពីអ្នកទាំងអស់គ្នាបាទជ្រើសរើសបាទ custom slide size វានឹង pop up បាទមកផ្ទាំងបែបនេះបាទអ្នកទាំងអស់គ្នាបាទចូលកន្លែងបាទ slide size 4នេះបាទអ្នកទាំងអស់គ្នាកលេចមកក្រោមបាទជ្រើសរើសបាទกระดาษ A4 បាទ A4 paper នេះ210គុណ297 មីលីម៉ែត្របាទបន្ទាប់មកយើងគឺចុចលើនឹងហើយបាទកន្លែងនេះ landscape ជាกระดาษផ្ដេកអញ្ចឹងហើយអូខេយើងចុចអូខេមកបាទបន្ទាប់មកកាន់ទីនេះបាទវាមានបាទ text box មាន2ប្លោះអញ្ចឹងយើងបាទយើងយកតែមួយបានហើយអ្នកនរគ្នាបាទឥឡូវខ្ញុំលុបវាមួយចេញលុបខាងលើនេះចេញបាទខ្ញុំចាប់យកកនេះមកដាក់ខាត់លើនេះអ្នកនរគ្នាបាទយកប៉ុណ្ណេះមកហើយអ្នកនរគ្នាបាទទាញវាឲ្យធំមកអ្នកនរគ្នាបាទបន្ទាប់ពីទាញយើងទាញបាទខាងក្រោមនេះដែរមកអ្នកនរគ្នាបាទធំចឹងដែរមកបាទហើយយើងវាយបាទយើងវាយបាទអក្សរចូលបាទអក្សរដែលយើងចង់ដាក់ស្ថាប័នបាទឬក៏បាទសាលារៀនបាទអញ្ចឹងខ្ញុំវាយវិទ្យាល័យបាទវិទ្យាល័យខ្ញុំដកលេខតិចព្រះលេខដែរបាទឯកលេខបន្ទាប់មកអ្នកនរគ្នាបាទចុច tab មួយមកបាទយើងវាយចឹងទៀតមកវិទ្យាល័យព្រះបាទបន្ទាប់ពីយើងវាយប៉ុណ្ណឹងហើយអ្នកនរគ្នាបាទយើងបាទយើង select វាមកគឺខ្ញុំ select ទៅវារត់ដាច់បាទបន្ទាប់មកអ្នកនរគ្នាបាទចូលមកកាន់កន្លែង home នេះអ្នកនរគ្នាបាទយើងជ្រើសរើសយក font វាទៅបាទអ្នកនរគ្នាដែលអ្នកនរគ្នាចង់ដាក់ឥឡូវខ្ញុំដាក់បាទ font ខ្មែរបាទយើងដាក់ font អីក៏បានដែរអ្នកនរគ្នាបាទខ្ញុំយកខ្មែរ OS បានដំបងអ្នកនរគ្នាបាទអញ្ចឹងយកខ្សែវាបាទខ្ញុំយកបាទយើងយកប៉ុណ្ណេះចឹងអ្នកនរគ្នាខ្ញុំយក12បាទបន្ទាប់មកអ្នកនរគ្នាបាទវានៅតែ select លើនេះអញ្ចឹងអ្នកនរគ្នាចុច Control C មកដើម្បីបាទ copy វាហើយអ្នកនរគ្នា click លើនេះមួយមកបាទអ្នកនរគ្នាចុច Enter បន្ទាប់មកអ្នកនរគ្នាបាទ Control V មកអ្នកនរគ្នាបាទបន្ទាប់មកទៀតបាទ Control V ទៀតមកបាទយើង Control V មករហូតមកអ្នកនរគ្នាបាទឲ្យវាពេញបាទឲ្យវាពេញกระดาษបែបនេះបាទហើយបន្ទាប់មកយើងទៅបដូរ color វាបាទយើង select លើវាទៅមកបាទយើង Control A លើវាមកហើយបាទ
dương cho mà can po ní mà đó chim do po bà do po ní vì priel mà để học nên mới khơi nhé mà bạn biết nên chụp tịch nên chụp tịch nhá ok đó chim do po ní này học nên này mà dương chụp lên nó mà nhưng bạn năng thấy được học nên bạn nên học nên cho tờ sale về bạn dương cho mà can file đi mó dương cho giờ việc bà sale s bà sale a thấy đang học nên bà cho mà can bà browser bà dương đại mua bà ai xài bao dương đó bà lấy khi đã tham blur bà blur picture mà bà năng trong trên thấy đang học nên bà cái lại sale as tab ní bà thư dương từ trang bia bà nếu bà xanh chỉ dương sale bà ban đăng cứ sale lại là PowerPoint đây mình men chỉ rút hiệp bên này học nè bà xanh chỉ dương dọc từ bà dọc từ thưa cái ca đầm bay mình cho nơi background nơi không cam thì vớt cứ ở cao tiếng này học nè bà chẳng dương cho một đầu lại này ai về tới chia bà rút hiệp đó và rút hiệp đó bà dương mưa màu hàng cáo ní để học nè bà khơi JPEG ní bà JPEG ní file in the trang format bà chẳng dừng chạy lên nâng mốt đang ở cái này chạy lên nâng mốt hơi dừng sale bà đang ở cái này trong sale đã lại nè bà ở đây trong bà chim sale đã desktop chứ bà chim sale lên nâng hay chim chạy ok hai cái số tha ở đang ở cái này bà sale chia file rút hiệp nâng tầng ớtឬក៏trong saleតែមួយហ្នឹងទេអញ្ចឹងខ្ញុំ sale តែមួយទេគឺ just this one បាទខ្ញុំចុច sale វិញហើយនឹងអត់គ្នាបាទអានេះយើងอันนี้mới dương sale chỉ bà chỉ rụp hiếp anh ấy dương sale chỉ bà cái này dương sale tục chỉ PowerPoint bà chẳng kiểm đã blur nữa mà blur pick tool mà anh xem sale này mà đang ở cái này này chia bà file PowerPoint hay ní chia file mà picture mà chúng ta file picture này ở này khởi bà trong video này bà miền tập năng đâm bay bằng hàng từ căn để đừng ở này bà xong chui cho subscribe channel trong bạn để mỗi đâm bay từ tôi bàn bà video xem tranh tiết bà xong một con xong cột liền chụp khi nó video cao